មកទៀតហើយយោមហើយមកទៀតហើយមិនបានឈប់ទេមួយឆ្លក់ជ្រូឆ្នោកទ្រូខេត្តកំពង់ឆ្នាំងមកទិញត្រីឆ្អើថ្ងៃនេះថ្ងៃទី11ខែ1ឆ្នាំ2026មកទិញច្រើនតកៈទៀតទៅចែកណែញាតិយោមណែពិសឹកដែលនៅខេត្តប្រទេសមានជ័យហើយក៏ទៅជួយខាងផៃលិនទៅផៃលិនក្មេងកំព្រាមិនមានតែត្រីទេយោមមានតង់កបោកអែវ៉ាន់នំទៅជែកផងកូនក្មេងចង់មកឃើញថាគេធ្វើភ្លាមភ្លាមម៉េចមកតាមមកមើលទៅយោមអានេះមកដល់កលែងគេធ្វើមែនទេមានធ្វើលេងលេងអានេះក្នុងឆ្នោកទ្រូនេះមើលនោះក្តៅក្តៅនោះមើលនោះក្តៅក្តៅនេះអាក្រមនេះទៅតែដាក់ថ្មីអាណាគួយគ្រីមហើយទូកណាលនេះអាឆ្អិនហើយនេះមួយលើនេះស្អាតមែនទេណាធំធំណាយោមើលនេះធំធំនេះមើលនេះត្រីអ៊ុយនេះទៅមែនត្រីក្រោះត្រីអ៊ុយច្រើនយ៉ាងណាដូចចុះដែលយោងចូលបច្ច័យមកមួយចំនួនក៏បានមកឆ្នោកទ្រូនេះឯងបានមកទីហើយក៏អ្នក sponsor ធំក៏គឺអង្គញាស្រីចន្ទថនបានជួយកមកពីកំលែងមកកំលែងមកតនណាក្មេងកំព្រានៅបៃលិននោះក៏មកតនហើយទៅណែប្រទីមន្ជ័យមកតនថ្ងៃនេះទៅបានតាបៃលិនស្អែកបានទៅណែប្រទីមន្ជ័យដល់ចុះអំសិលមិញមានយោមអីយាយអីចូលមកបច្ច័យអំសិលមិញនោះអាយោមវិលៈចូលមក50000នេះបានមកទិញត្រីហើយយោមមើលឃើញជាប្រកាសហើយក៏អអូសាតោផងអនុមោទនាអង្គញាស្រីចន្ទថនក៏ឲ្យរស់ស៊ីមានបានចិត្តប្រាថ្នាទៅត្រាឲ្យជួបជាសេចក្តីសុខសេចក្តីចម្រើនអនុមោទនា។